ស្ដីមានអ្នកគ្នាសួស្ដីជំរួមភាសាអញ្ចឹងថ្ងៃនេះយើងរៀនដល់មេរៀនទី27នៅណាមេរៀនទី27អ្វីដែរគុណអំពីគុណនាមបាទអំពីគុណនាមអញ្ចឹងដោយសារគុណនាមវាតកតងនឹងនាមណាវាតកតងនឹងនាមជាដាច់ខាតវាអាចប្រើតែឯងក៏បានដែរតែវានឹងប្រែប្រួលអញ្ចឹងលោកគ្រូនឹងសិក្សាតែអំពីគុណនាមបង្ហាញកូនជាពិសេសរំលឹកអំពីនាមតែឥឡូវយើងរំលឹកមេរៀនចាស់របស់យើងគឺមេរៀនទី26នោះណាបងចាំអត់តើមេរៀនទី26យើងបានរៀនអំពីអ្វីដែរហ្វាក់ទីហ្វាក់សាត់បាទយើងបានរៀនអំពីអត់ទេក្នុង25នេះកូនយើងសូមីសូតើមេរៀនបនអីពិធីបនដាលៀនបាទពិធីបនដាដាលៀននៅភូមិខ្ញុំនៅថ្ងៃពិធីបនដាលៀននៅភូមិខ្ញុំពិធីបនដាលៀនអូខេអញ្ចឹងមេរៀនហ្នឹងបង្ហាញអំពីអ្វីបនដាលៀនហ្នឹងបង្ហាញអំពីការអីគុណតែគេនិយាយពីពិធីបនដាលៀនមកន័យថាគេចង់បង្ហាញពីការធ្វើពិធីបនហ្នឹងដើម្បីអ្វីមែនទេគុណណាដើម្បីដើម្បីបួងសួងទេវតាមែនទេគុណបាទសុំសុំអីធម្មតាប្រជាជនគាត់ខំធ្វើការណាស់តាហើយមែនទេបាទតែគាត់ត្រូវការកម្លាំងចិត្តទៅតាមទំនៀមទម្លាប់ពីដើមមកគឺគោរពណាស់ទេវតាព្រះមែនទេរូបអរិយអ្នកតាអញ្ចឹងគាត់ធ្វើបុណ្យហ្នឹងដើម្បីបួងសួងសុំសុខសេមសានហើយយ៉ាងមួយទៀតសម្បូរអីសុំមួយទៀតសម្បូរភោគផលជាឆ្ងាយអំពីគ្រោះភ័យណាគ្រោះភ័យនេះនេះដែលបណ្ដាលឲ្យភោគផលរបស់គាត់ហ្នឹងអន្តរាយគ្រោះរាំងស្ងួតគ្រោះអីមិនអញ្ចឹងណាបាទសុំអញ្ចឹងឲ្យបានសុខសេមសឹងសាននេះហើយគឺជាការប្រារព្ធពិធីបុណ្យដាលៀនជាពិសេសដើម្បីបញ្ជាក់ថាម៉េចបញ្ជាក់ថាភោគផលគឺបានប្រមូលរួចហើយជាពិសេសស្រូវដំណាំនេះគឺគេជួនកណ្ដាប់ណាជួនកណ្ដាប់អញ្ចឹងហ្នឹងគឺពេលដែលយើងប្រមូលផលរួចហើយគេធ្វើពិធីបុណ្យហ្នឹងបាទគ្រូរំលឹកប៉ុណ្ណឹងអីតេតោនឹងពាក្យអាប់អោនទុយនឹងអីគុណអាប់អោនទុយនឹងបាទអាប់អោនទុយនឹងអីទុយនឹងរំរឿងរំរឿងបាទមានពាក្យអីទៀតគុណអាប់មានពាក្យអីទៀតអត់ហើយពាក្យណាប៉ុណ្ណឹងចុះគុណណាបាទរំលឹកប៉ុណ្ណឹងចុះឥឡូវលោកគ្រូនាំកូនទៅរំលឹកតកតងអំពីនាមណាគុណណាអញ្ចឹងមុននឹងកូនសិក្សាអំពីគុណនាមបាទអញ្ចឹងគុណនាមគឺជាពាក្យផ្សំពាក្យមួយណាពាក្យមួយដែរយ៉ាងម៉េចផ្សំគ្នាអំពីពាក្យគុណនិងនាមណាគុណណាគុណនិងនាមកូនត្រូវស្គាល់ពាក្យគុណគុណធ្លាប់រៀននៅគុណគុណបានន័យថាការធ្វើឲ្យចម្រើនកាលឡើងគុណណាការធ្វើឲ្យចម្រើនកើនកើនឡើងនោះគឺគុណហើយបើថាគុណនឹង2វាចម្រើន2ដងណាបើគុណនឹង3វាធ្វើឲ្យចម្រើន3ដងណាព្រោះគាត់ថា2 3ដងអញ្ចឹង2ម្ដងថែម2ម្ដងទៀតថែម2ម្ដងទៀតអញ្ចឹងវាចម្រើន3ដងគេហៅថា2 3 3ដងឬក៏ធ្វើឲ្យច្រើនធ្វើឲ្យច្បាស់លាស់មុននេះធ្វើឲ្យច្បាស់លាស់ឧទាហរណ៍ថានាមមិនឧទាហរណ៍ទេដាក់មកទៅនាមយើងមានម៉ាយើងរៀនកូនថាបឋមយើងទី3យើងមាននាមអីគេលោកគ្រូសិក្សាថ្មីនាមអីខ្លះនាមគាត់ទៅជិះរំលឹកឡើងវិញបាទអឺត្រូវគុណលោកគ្រូចង់ឲ្យគុណរាប់នាមមុនគេនាមមនុស្សឈ្មោះមនុស្សគាត់ណាឈ្មោះមនុស្សឲ្យឈ្មោះពីច្រើនគាត់ណាឈ្មោះមនុស្សឈ្មោះហ្នឹងក៏នាមដែរគាត់ណាឈ្មោះសិដ្ឋាមនុស្សវិញហ្នឹងហ៎ឈ្មោះវតនាមិនមនុស្សចឹងឈ្មោះហ្នឹងក៏នាមដែរគាត់ណាបាទអឺមនុស្សស្អីគុណមនុស្សបន្តពីមនុស្សហើយស្អីគេអឺរុក្ខជាតិសត្វបាទរុក្ខជាតិត្រូវប៉ុន្តែចង់ឲ្យថាតាមចំណាំពីមនុស្សបន្តពីមនុស្សមក
ដែលរស់នៅគឺមានសត្វដែលវាចេះរស់នៅដែរសត្វអីគេគុនសត្វសត្វរុក្ខជាតិបាទរុក្ខជាតិទីកន្លែងបាទរុក្ខជាតិទីកន្លែងឡែងគ្រូដាក់ថាឡែងហើយអឺទីកន្លែងអស់ណាកូនទីសំមួយទៀតអីវត្ថុបាទនឹងវត្តធុទីកន្លែងនឹងវត្ថុឬក៏វត្ថុនឹងទីកន្លែងក៏បានដែរកាលោកគ្រូខ្ជិលទៅឡើងវិញវត្ថុអញ្ចឹងនាមមាននាមមនុស្សនាមសត្វនាមនាមរុក្ខជាតិនាមទីកន្លែងនិងនាមវត្តធុនៅមាននាមជាច្រើនទៀតប៉ុន្តែជាបឋមយើងរៀនឲ្យចេះ5នេះច្បាស់លាស់នាមមនុស្សដូចឧទាហរណ៍អញ្ចឹងមានឈ្មោះមនុស្សមានអវយវៈមានពូមីងអ៊ំយាយតាវិជ្ជាបណ្ឌិតគ្រូរៀនសូចេះនាមមនុស្សណាចឹងមនុស្សគឺជានាមនាមសត្វគុនស្គាល់សត្វឲ្យគោក្បីជួបមន់ទាឆ្មាកណ្ដុលម្នាក់កពើចឹងជាសត្វសត្វជាអីសត្វជានាមបាទជិះគុនជិះសរុបចឹងណាហើយរុក្ខជាតិស្អីខ្លះគុនដើមដើមដើមអីតែវាដុះដើមអីតែវាដុះតែយើងបន្តតែយើងដាំវាដុះខ្លួនវាមានដែររុក្ខជាតិស្មៅជីលហុងស្វាយមែនទេគាត់តែជារុក្ខជាតិរុក្ខជាតិជាអីជានាមបាទថាពាក្យជាអីអង្គសួយអស់ណាទីកន្លែងជានាមទាំងអស់អីទីកន្លែងសាលាមិនទីកន្លែងកន្លែងយើងទៅកន្លែងយើងរៀនបាទកំពង់ចាមពេទ្យវត្តហើយទៀតបាទវាស្រែសុទ្ធតែជាទីកន្លែងកន្លែងផ្ទះយើងចេះអាហ្នឹងគឺជានាមនាមទីកន្លែងវត្ថុរបស់របរដែលយើងប្រើប្រាស់ព្រោះណារបស់របរដែលយើងប្រើប្រាស់យើងហូបចុកក៏ជារបស់របរក៏ជាវត្តធុបបាទតុកដាគៀនមិនថាអាហារយើងសម្លមិនថាសភៅរបស់យើងប្រើប្រាស់បានយើងហូបបានគេហៅថាវត្តធុឬក៏ហៅថារបស់ហ្នឹងណាវត្ថុឬក៏របស់មែនទេនិយាយសាមញ្ញថារបស់បាទវត្ថុរបស់ឯវាយវ៉ាន់ហ្នឹងសុទ្ធតែជាវត្តធុអញ្ចឹងវាជានាមអញ្ចឹងគុណនាមលោកគ្រូនិយាយបង្ហាប់ខ្លះសិនគុណនាមបានន័យថាវាបន្ថែមន័យឲ្យនាមទាំងអស់នឹងឧទាហរណ៍មនុស្សអីមនុស្សអីគេវិជ្ជាសុវិជ្ជាអញ្ចឹងមនុស្សអីមនុស្សល្អមនុស្សអកបាទអញ្ចឹងមនុស្សជានាមល្អជាអីជាគុណនាមអញ្ចឹងវាគុណបញ្ជាក់ណាបញ្ជាក់ន័យឲ្យមានមនុស្សឲ្យដឹងថាមនុស្សនឹងមានលក្ខណៈខុសគ្នាហ្មងគឺមនុស្សល្អមនុស្សធំមនុស្សតូចមនុស្សស្គមមនុស្សខ្លាំងមនុស្សខ្សោយប៉ុណ្ណាអញ្ចឹងហីអានោះគេហៅថាគុណនាមហើយសត្វអីសត្វសត្វកាចសត្វស្លូតមែនទេអញ្ចឹងអានឹងសត្វជាអីសត្វជាអ្នកពាក្យជាអីនាមបាទល្អណាស់សត្វអ្នកពាក្យជានាមចុះកាចដាក់ចូលគ្នាមកសត្វកាចតែអ្នកពាក្យជាអីតែពាក្យជាគុណនាមបាទគាត់ណាគុណនាមបញ្ជាក់ឲ្យនាមនៅខាងឆ្វេងនេះគុណនាមនៅខាងណាខាងឆ្វេងគុណនាមនេះអានេះគុណឯងចុះគុណឯងនិយាយសត្វចុះមកបាទអញ្ចឹងគុណនាមនៅខាងណានេះសត្វនៅខាងណាគុណនាមនៅខាងណាគុណមើលដៃលោកគ្រូបាទបាទអញ្ចឹងខាងនេះគឺដៃខាងឆ្វេងដៃរបស់យើងនេះខាងឆ្វេងនេះខាងស្ដាំស្រេចមកគាត់គូឆ្លងតាមទិសគុណឯងក៏បានដែរតែគុណឯងឈរដូចគ្រូឲ្យបកគូបាយអញ្ចឹងខាងនេះគឺខាងស្ដាំមើលណាអញ្ចឹងគុណនាមនៅខាងស្ដាំស្ដាំអីគេស្ដាំតោះតែមាននៅក្បែរអីមួយបើវានៅម្នាក់ឯងយើងអត់និយាយថាខាងស្ដាំអីកើតទេគាត់ណាអត់អាចនិយាយថានៅខាងស្ដាំអីកើតទេតោះតែវាមានគ្នាអញ្ចឹងវាមានពាក្យនាមនាមនៅខាងឆ្វេងបាទគុណនាមនៅខាងដាំអញ្ចឹងយើងនិយាយប្រៀបធៀបទឹះវាបានតោះតែវាមាននៅក្បែរអីមួយណាអញ្ចឹងបានយើងគេប្រើទៅយើងអាចឆាប់យល់ព្រោះយើងចេះគិតអញ្ចឹងណាសត្វជានាមនៅខាងឆ្វេងគុណនាមនៅខាងស្ដាំហើយរុក្ខជាតិអីជីបាទឧទាហរណ៍ថាលោកគ្រូថែមរុក្ខជាតិ
ដឹងតែជីវានៅក្នុងរុក្ខជាតិតែលោកគ្រូយកពាក្យធម្មតាមកហ្នឹងពាក្យធម្មវានៅក្នុងរុក្ខជាតិមានស្អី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 តតអញ្ចឹងមកអត់ថារុក្ខជាតិអឺរុក្ខជាតិរុក្ខជាតិអីឡោឧទាហរណ៍រុក្ខជាតិស្អាតបន្តទៅរុក្ខជាតិរុក្ខជាតិអឺខ្ពស់ខ្ពស់បាទរុក្ខជាតិខ្ពស់អីខ្លះរុក្ខជាតិខ្ពស់មិនដឹងដែរដើមបាទដើមដូងដើមដូងដើមខ្នោតហ្នឹងរុក្ខជាតិខ្ពស់រុក្ខជាតិណាក់ពាក្យជាអីដាក់ជានាមចុះខ្ពស់ណាក់ពាក្យជាអីពាក្យគុណនាមល្អណាស់ឯងកូនស្គាល់អញ្ចឹងវាបញ្ជាក់តែកាលណាវានិយាយថាបញ្ជាក់រុក្ខជាតិអីខ្ពស់លោកគេអីតូតចឹងវាបញ្ជាក់ហើយតែបញ្ជាក់គេហៅថាគុណនាមវាបញ្ជាក់ឲ្យនៃវាច្បាស់លាស់ច្រើនច្រើនឡើងណាវាបញ្ជាក់នាមនៅខាងឈ្មោះវាឲ្យច្បាស់លាស់ច្រើនឡើងហោទីកន្លែងទីកន្លែងល្អល្អរៀងដាក់ល្អក៏បានទីកន្លែងស្អាតស្អាតណាស្អាតស្អាតទីនោះយើងថាស្អាតពីរដងក៏បានដែរទីកន្លែងស្អាតដាក់ពីញ៉ាំទៅបាទយើងចូលចិត្តកន្លែងទីទីកន្លែងស្អាតតោះយើងចេះសំអាចយើងជួយការពីមិនយកទៅដើរលេងតាមព្រៃព្រឹក្សាព្រៃភ្នំហើយយើងញ៉ាំអីអីហើយទុកចោលអត់ទេប្រមូលណាជិះយកទៅហូបនៅកន្លែងនោះហើយអត់ចេះប្រមូលប៉ុណ្ណាមួយមួយថាយើងអន់ប៉ុណ្ណាមែនទេណាអន់ជាងសាធិមិនចឹងណោះបាទអញ្ចឹងយើងជាមនុស្សចេះដឹងជាមនុស្សល្អអញ្ចឹងយើងចេះរៀបចំបាទយើងយកមកផ្ទះក៏បានតែធម្មតាគេមានធុងសំរាមគេហើយកន្លែងដើរកំសាន្តនោះប៉ុណ្ណោះបាទអញ្ចឹងចិត្តយើងជួយចិត្តទីកន្លែងស្អាតយើងត្រូវតែធ្វើជាមនុស្សស្អាតបាទមានចិត្តគំនិតស្អាតបាទមិនមែនចិត្តគំនិតអន់ទេមើលប៉ុណ្ណោះអានោះអន់ហើយចិត្តគំនិតអន់បាទអឺវត្ថុឬក៏របស់របស់អីរបស់ថ្លៃឬក៏វត្ថុថ្លៃអញ្ចឹងថ្លៃជាអីថ្លៃជាគុណនេះនាមប៉ុណ្ណាដាក់ស៊ីមកតើលោកគ្រូគ្រាន់តែនេះចង់អស់មេរៀនគេបាត់អត់តបយល់មេរៀនផងគ្រាន់តែជួយសង្ខេបអស់មកហ្នឹងបាទអញ្ចឹងរបស់ថ្លៃឬក៏វត្ថុថ្លៃអញ្ចឹងមួយណាជានាមអឺវត្ថុបាទវត្ថុក៏បានរបស់ក៏បានបើគាត់ចង់និយាយថាវត្ថុវត្ថុថ្លៃបើចង់ថារបស់របស់ថ្លៃអញ្ចឹងរបស់មានច្រើនមែនណាអ្នកក៏និយាយទូទៅឯងជំនាមយើងអត់តន់រົບស្អីអាអ្វីខ្លះដែលជារោរបស់តែយើងនិយាយទូទៅអឺហើយថ្លៃគឺជាគុណនាមបញ្ជាក់ឲ្យនៃនាមច្បាស់ណាបើថាវាមានអីវាមានតម្លៃថ្លៃឬក៏មានតម្លៃថ្លៃថ្លៃថោកអីចឹងមែនទេមិនគេហៅថាបញ្ជាក់គុណនាមអឺអរគុណលោកគ្រូរំលឹកប៉ុណ្ណឹងគាត់ណាបាទអានេះសំខាន់ណាស់កន្លែងមានរឿងគាត់បាទតាណាតោះអញ្ចឹងយើងត្រូវអានមេរៀនកូនអានខ្លួនឯងឬក៏អានតាមគ្រូអានខ្លួនឯងអានខ្លួនឯងតោះកូនសាក់ឡើងអានមើលអត់ចេះទៅណាលោកគ្រូជួយប្រាប់គាត់ណាគាត់ជួយបង្កប់មកខ្លួនឡើងមកទាំងអស់គ្នាក៏ត្រូវតែអានដែរគាត់ណាអានខ្លួនឯងក៏បានអានជាមួយវតនាក៏បានមកអានហើយបានកូនដឹងហើយគ្រូបញ្ជូនទៅកាន់តែដឹងហើយបាទហើយលោកគ្រូបញ្ជូនទៅកូនឆាប់ចេះពីព្រោះកូនបានអានរួចហើយបងណាតោះអានមេរៀនទី27អំពីគុណនាមវេយាករណ៍វេយាករណ៍ចូលអានអានកបាទអានកថាខណ្ឌគាត់ណាកថាខណ្ឌកអន្តកកថាខណ្ឌថាអានថាកាអឺមួយមួយគាត់ណាមួយមួយចឹងកន្លែងនេះអសកអានថាកគុណមានអានថាមុនណាកូនបើគាត់ថាឲ្យណាចឹងកអានថាកកអីថាបាទថាខណ្ឌណាខអានថាហ្នឹងវាស្រួលទៅហើយខាងក្រោមរួចសង្កេតមើលពាក្យក
គុណនាមបាទពាក្យជាគុណនាមបាទដំរីជាសត្វអត់មានដំរីគុណដអាតាដាវីជាហ្វាអ៊ូសាបាទអ៊ូសានាងមាននាងស្ដើងខ្ពស់ស្ដើងខ្ពស់សំបោខ្មៅស្រអែមហ្វាស្លូតហើយវែងវែងដាវីមិនត្រឹមតែឧស្សាហ៍រៀនសូត្រហូតហូតហូតខ្លាយជាសោះកំពូពូកែបប៉ុនតែប៉ុនអត់ទេប៉ុនណោណោអស់ណោះប៉ុន្តែយើងអានថាណោះប៉ុននោះទេណោះទេប៉ុន្តែនាងក៏ជាកូនល្អម្នាក់នៅក្នុងគ្រួសារថែមទៀតហួរថ្ងៃក្រៅពីក្រៅពីកិច្ចការក្រៅពីកិច្ចការរៀនសូត្រនៅសាលាយ៉ាមិនទោះនៅសាលានេះតែងជួយធ្វើកិច្ចការផ្ទះជាមួយឪពុកម្ដាយដូចជាបោកសម្អាតផ្ទះបោកគួរបោកគួររៀងចាងឆ្នាំងបានស្អាតមិនខ្ជិលចោអូឡើយបាទឪពុកម្ដាយនឹងញាតញាតចិត្តខានញាតចិត្តខានតែងសរសើរនាងថាជាក្មេងឆ្លាតមានចរិតឆ្លូតបូតសុខភាពអៀបសាសុខភាពនេះអីសុខភាពអៀបសាគួរឲ្យមកខាងគាត់បាំងអសគាត់ណាបាទពាកឧស្សាពាកឧស្សាពូខ្មៅកំពូអត់ទេអត់ទេពូពូកែល្អស្អាតខ្ជិលឆ្លាតឆ្លូតបូតសុខភាពអៀបសាបញ្ជាក់លក្ខណៈរបស់នាមពាកទាំងអត់ទាំងនេះជាគុណនាមគុណនាមជាពាកសំដែងលក្ខណៈរបស់នាមគុណនាមស្ថិតនៅខាងស្ដាំនាមបាទអរគុណច្រើនគុណវតនាបាទអរគុណគុណវតនាហើយអ្នកទាំងអស់គ្នាដែលបានមើលនិងក៏ហាត់អានជាមួយគ្នាគាត់ណាដើម្បីចេះណាដើម្បីដឹងហើយគាត់នឹងឆាត់ចេះបាទចេះបានច្រើនអញ្ចឹងលោកគ្រូនឹងអានឲ្យកូនស្ដាប់ម្ដងគាត់ណាលោកគ្រូនឹងអានឲ្យកូនស្ដាប់ម្ដងតើការអានរបស់លោកគ្រូធ្វើឲ្យកូនដឹងពាក្យពេចន៍ណាខ្លះឲ្យដែរកូនពិបាកបាទអានគាត់ណាអញ្ចឹងលោកគ្រូចាប់ដើមបាទមេរៀនទី27អំពីគុណនាមវៃយកហ្នឹងគេប្រកបជោគគ្នាគាត់ណាប៉ុន្តែខ្មែរយើងពេលខ្លះដោយសារគាត់មិនសូវបានស្វែងយល់គាត់រៀនតាមគ្នាគាត់អាចថាវើអីវីប៉ុន្តែយើគាត់ដឹងទុកធ្វើអីឯងគាត់អានតែជើងយោអៀយាគាត់ណាតាមពិតវេយោវេបើវេជើងយោអៀយាកោរោណតនៈឃាតនេះអន្តកោទេអញ្ចឹងវេយាកោចូលអានកថាខណ្ឌខាងខាងក្រោមមួយណាកថាខណ្ឌកោអន្តកៈខោអថាខនឹងណជើងដោអន្តកខណ្ឌកថាខណ្ឌខាងក្រោមរួចសង្កេតមើលពាក្យជាគុណនាមគាត់ដល់ឃើញដែរពាក្យជាគុណនាមគាត់ណាអឺគាត់ចង់និយាយពាក្យអីមែនកថាខណ្ឌអញ្ចឹងកថាខណ្ឌគុណស្គាល់ពាក្យខណ្ឌដែរគាត់ខណ្ឌហ្នឹងមានន័យថាសញ្ញា
សញ្ញាខណ្ឌមកកាន់មករបស់មករបស់ហ៎អញ្ចឹងកថាខណ្ឌមកនេះថានៅក្នុងអត្ថបទហ្នឹងមានរបស់ច្រើនប៉ុន្តែមិនច្រើនពេកទេណាបាទអញ្ចឹងវាមានខណ្ឌមក3 4 5អីទៅហ្នឹងគេថាកថាខណ្ឌគេហៅថាមួយកូនអត្ថបទផ្លៃមួយមួយកូនអត្ថបទអត្ថបទគេទៅវាធំណាបាទវាច្រើនពី3មកពី3កថាខណ្ឌមកបាទអញ្ចឹងលោកគ្រូអានស្ដាប់តែម្ដងដាវីជាសិស្សឧស្សាគ្រូអានមួយមួយនាងមានរាងស្ដើងខ្ពស់គាត់អាចអានប៉ុណ្ណឹងជាមួយគ្រូអានជាមួយគ្រូក៏បានដែរសម្បុរខ្មៅស្រអែមសក់ស្លូតហើយវែងគាត់ណាដាវីមិនត្រឹមតែឧស្សារៀនសូត្ររហូតក្លាយជាសិស្សពូកែប៉ុណ្ណោះទេប៉ុន្តែនាងក៏ជាកូនល្អម្នាក់នៅក្នុងគ្រួសារថែមទៀតរាល់ថ្ងៃក្រៅពីកិច្ចការរៀនសូត្រនៅសាលានាងតែងជួយធ្វើកិច្ចការផ្ទះជាមួយឪពុកម្ដាយដូចជាបោសសម្អាតផ្ទះបោកគក់លាងចានឆ្នាំងបានស្អាតមិនខ្ជិលច្រអូសឡើយឪពុកម្ដាយនិងញាតិជិតខាងតែងសរសើរនាងថាជាក្មេងឆ្លាតមានចរិតស្លូតបូតសុភាពរាបសារគួរឲ្យស្រឡាញ់ពាក្យឧស្សាហ៍ពួរខ្មៅពូកែល្អស្អាតខ្ជិលឆ្លាតស្លូតបូតសុភាពរាបសារបញ្ជាក់លក្ខណៈរបស់នាមជាលក្ខណៈឲ្យនាមនៅខាងឆ្វេងវិញវាបាទពីណាសុភាពរាបសារដាវីហ៎ដាវីបាទអញ្ចឹងណាពីណាខ្ពស់ដាវីមែនទេអញ្ចឹងសុទ្ធតែបញ្ជាក់ឲ្យដាវីទាំងអស់ដាក់ជានាមពាក្យទាំងនេះជាគុណនាមអានយមន័យទាំងអស់គ្នាបាទគុណនាមជាពាក្យសំដែងលក្ខណៈរបស់នាមបាទនេះប្រហែលជាលក្ខណៈទៀតគុណណាប៉ុន្តែអស់នាមមិនដឹងទៅប្រហោងឲ្យសារវាអត់ដិតមិនដឹងឯងលក្ខណៈរបស់នាមគុណនាមស្ថិតនៅខាងស្ដាំនាមបាទអញ្ចឹងលោកគ្រូនឹងបញ្យលនៅបន្តិចទៀតពីឥឡូវគូនចេះអានជាមួយលោកគ្រូអស់ហើយគាត់ណាបាទអញ្ចឹងយើងមករកបណ្ណាសង្កេតមើលឲ្យឃើញតើមួយណាជាគុណនាមពីដើមមេរៀនលោកគ្រូបានបង្ហាញត្រួសៗគាត់ណាលោកគ្រូសិភើពុំវាមានពណ៌អីគាត់ពណ៌ក្រហមបាទអក្សរខ្លះមានពណ៌ក្រហមតែនៅក្នុងនេះវាអត់មានទេសុទ្ធមានអក្សរខ្មៅអញ្ចឹងយើងអាចដឹងថាពណ៌ក្រហមហ្នឹងហើយគឺជាពាក្យដែលគេចង់ឲ្យគាត់ដឹងឲ្យគាត់ស្គាល់ហ្នឹងថាជាអីទៅទៅមេរៀនយើងគុណនាមល្អណាស់គាត់អញ្ចឹងគាត់ប្រាប់លោកគ្រូមើលដាវីជាសិស្សឧស្សាហ៍យើងមើលម្ដងមួយលបាសណាមួយខណ្ឌណាពាក្យណាជាគុណនាមឧទាហរណ៍អីឧស្សាហ៍បាទឧស្សាហ៍អញ្ចឹងគាត់ស្គាល់ឧស្សាហ៍ជាគុណនាមមកនេះសាវានៅក្បែរនាមសិស្សយល់គាត់ណាវានៅក្បែរនាមសិស្សវាបញ្ជាក់សិស្សយ៉ាងម៉េចគាត់ណាវាបញ្ជាក់ថាសិស្សឧស្សាហ៍អត់ទៅបញ្ជាក់អីមួយអាហ្នឹងគុណនាមហើយបញ្ជាក់នាមអីមួយអញ្ចឹងណាហើយបើអាមួយទៀតវាបញ្ជាក់កិរិយាអាហ្នឹងផ្សេងទៀតគាត់ណាតោះបន្តមកទៀតនាងមានរាងស្ដើងខ្ពស់បាទអញ្ចឹងទាំងពីរហ្នឹងគាត់ណាស្ដើងហើយខ្ពស់អាហ្នឹងជាគុណនាមដូចស្មីគុណនាមពីរហើយមួយណានាមមាននៅក្បែរនាមគាត់ណាអញ្ចឹងប្រកាសជារៀងគាត់ណារៀងហ្នឹងគឺរៀងស្ដើងហើយខ្ពស់វាបញ្ជាក់រៀងគាត់ណាបញ្ជាក់រៀងបាទគូបង្ហាញពីពីគាត់ឃើញអញ្ចឹងក្រហមគឺជាគុណនាមគាត់ណាសម្បុរខ្មៅស្រអែមមានអត់បាទល្អណាស់គឺខ្មៅស្រអែមបាទប៉ុណ្្នឹងហ្មងណាគឺជាគុណ
នាមវាមានអាពណ៌ខ្មៅផ្សេងអាពណ៌ខ្មៅស្អែមផ្សេងវាអត់ខ្មៅមែនទេវាលាយទៅណាខ្មៅស្រាលណាមករៀងសរៀងប្រផេះអីចឹងណាស្អែមវារៀងសយីទៅអត់សឹកខ្មៅមែនទេអញ្ចឹងឯណាឯណានាមគុននាមសំបុលបាទនាមសំបុលហ្នឹងនិយាយទៅបាទអញ្ចឹងខ្មៅស្អែមបញ្ជាក់អំពីព្រមសំបុលសំបុលអីសំបុលខ្មៅស្រស់អែមសាក់ស្លូតអត់លោកគ្រូសួរលោកគ្រូសួរមួយណាជានាមសក់ស្លូតមួយណាជានាមបាទល្អណាស់សក់គឺជានាមណាតកតងនឹងមនុស្សយើងណាឬក៏វត្ថុក៏បានដែររបស់យើងអញ្ចឹងស្អីជាគុណនាមស្លូតបាទអញ្ចឹងស្លូតបញ្ជាក់អំពីសក់សក់ស្លូតហ្នឹងមានន័យថាថាអមិត្រង់ប៉ុណ្ណោះត្រង់ចុះមកក្រោមវែងណាវាអត់កញ្ញាញ៉េហៅសក់ស្លូតសក់វែងត្រង់ហើយហើយវែងវែងមានគុណនាមដែរមានបាទមានពាក្យអីពាក្យហើយឬក៏ពាក្យវែងបាទវែងស្អីគេវែងសក់ហ្នឹងតែណាកូនសួរស្អីគេវែងកូនសួររកឃើញអញ្ចឹងអាហ្នឹងនាមអីហើយស្អីគេហើយអត់មានស្អីហើយទេអីគេវែងគឺសក់អីគេស្លូតគឺសក់សក់ហ្នឹងវាស្លូតហើយវែងវាអត់ខ្លីទេហើយហើយគាត់បញ្ជាក់ទេបាទមានថាវាស្លូតផងវាវែងផងតោះដាវីមិនត្រឹមតែឧស្សាហ៍រៀនសូត្ររហូតខ្លាចជាសិស្សពូកែប៉ុណ្ណោះទេមកជួរហ្នឹងមានគុណនាមអត់មានអកូនមានពូកែពូកែហ៎បាទល្អណាស់គឺពូកែទាំងអស់គ្នាមកយាយដូចគ្នាដែរបាទពូកែអញ្ចឹងមួយណាជានាមសើសើវាធ្វើនៅក្បែរគ្នាតែគេថាគុណនាមតើតើវាបញ្ជាក់ឲ្យនាមបើវានៅតែឯងពាក្យហ្នឹងវាដើរតួជាឋានៈពាក្យផ្សេងទៀតទៅកូនណាទាំងអស់គ្នាគុណនាមហ្នឹងមែនតែបើវានៅតែឯងវាដើរតួជាឋានៈពាក្យផ្សេងឧទាហរណ៍កិរិយាណាគាត់ជាសើពូកែអញ្ចឹងពូកែកន្លែងហ្នឹងគុណនាមបញ្ជាក់ឲ្យសិស្សបើគេចង់និយាយថាខ្ញុំពូកែខាងលេខខ្ញុំពូកែខាងលេខចឹងកន្លែងហ្នឹងអត់មានកិរិយាសព្ទផ្សេងទេពូកែដើរតួជាកិរិយាណាកូនណាបើនិយាយថាខ្ញុំមានជំនាញខាងលេខអញ្ចឹងខ្ញុំពូកែខាងលេខអញ្ចឹងពូកែកន្លែងហ្នឹងអត់ជាជាគុណនាមទេដោយសារវាដើរតួជាកិរិយាអញ្ចឹងដើរតួជាគុណនាមតើតែវានៅក្បែរអីខ្លាចវាដើរតួជាគុណនាមតើនៅក្បែរអីក្បែរនាមក្បែរសំទុះនៅក្បែរនាមត្រូវហើយអញ្ចឹងគុណនាមវានៅក្បែរនាមតើវាគុណឲ្យនាមណានិយាយចេះតើវាគុណឲ្យនាមបើនៅតែឯងគេមិនហៅវាគុណឲ្យនាមទេនិយាយខ្លីគុណនាមណាគុណឲ្យនាមគុណនាមណានិយាយខ្លីប៉ុណ្ណោះឲ្យគាត់ណាដូចឧស្សាហ៍អញ្ចឹងឧស្សាហ៍ជាគុណនាមដល់ពេលវានៅតែឯងវាអត់មាននាមនៅក្បែរវាជាគេទេយ៉ាបាទទូទៅវាជាគុណនាមហើយតែនៅតែឯងឆ្នាក់ពីផ្សេងយ៉ាងអត់ដែរនេះដាវីមិនត្រឹមតែឧស្សាហ៍ចុះអានឹងអត់មានគុណនាមទេជាកិរិយាវិញហើយប៉ុន្តែនាងក៏ជាកូនល្អម្នាក់នៅក្នុងគ្រួសារថែមទៀតត្រឹមហ្នឹងមានគុណនាមអត់មានល្អបាទល្អណាស់គុណចេះម៉េចគុណមើលសុភៅហ៎គុណឃើញអាពណ៌ក្រហមមែនបាទហ្នឹងកន្លែងគុណធ្វើឲ្យគុណឆាប់ឃើញឆាប់ដឹងគុណណាចុះអត់តែគុណបានអានសុភៅមុនព្រោះគុណឆាប់ដឹងដែរបាទវាគាត់យើងងាយក្នុងការរៀនសិនសូតអញ្ចឹងបានគេឲ្យគុំខំរៀននៅផ្ទះបន្ថែមទៀតទៅគុនណាមុននឹងមកសាលាហើយនឹងបន្តពីទៅវិញគុនណាបន្តពីទៅវិញអញ្ចឹងនាមគឺអីគឺកូនគុនណាកូនយ៉ាងម៉េចកូនកូនល្អពីណាគេល្អកូនតែប៉ុណ្្នឹងគុនណាតោះរាល់ថ្ងៃក្រៅពីកិច្ចការរៀនសូតនៅសាលានាងតែងជួយធ្វើកិច្ចការផ្ទះជាមួយឪពុកម្ដាយមានអត់មានពាក្យគូអានមិញមានទេមាននេះអីបាទដូចជាអត់មានផងគាត់ណាបាទបាទ
អឺមានប៉ុន្តែដោយសារយើងរៀនអត់ទាន់ដល់ប៉ុណ្ណាយើងរៀនអត់ទាន់ដល់ដូចជាបោសម្អាតផ្ទះបាទបោគួរលាងចានឆ្នាំងបានស្អាតនិងមិនជើច្រអូឡើយបាទមានអត់បាទខ្ជិលអឺត្រូវហើយខ្ជិលហ្នឹងគឺជាគុណនាមប៉ុន្តែកន្លែងហ្នឹងអត់ដើរទួជាគុណនាមទេហេតុអីពីព្រោះអត់មានអត់មាននាមទេគាត់ណាវាអត់មាននាមវាអត់មាននាមអីជួយលោកគ្រូលុបចេញសិនទៅគេវិញក៏បានដែរគាត់ណាបាទចេញសិនអូអត់ទាន់អស់ផងគាត់អត់ទាន់អស់ផងអឺពុកម្ដាយនឹងញាតចិត្តខាងតែងសរសើរនាងថាជាក្មេងឆ្លាតមានចរិតឆ្លូតបូតសុភាពរៀបសារគូឲ្យស្រឡាញ់បាទគឺស្លូតបូតស្លូតបូតគាត់ណាបាទស្អីគេស្លូតបូតចរិតអ្នកបញ្ជាក់ឲ្យមានយ៉ាងនេះគុណគុណនាមឲ្យឆ្លាតមួយទីគាត់ណាឆ្លាតណាឆ្លាតក្មេងហើយសុភាពរៀបសារនឹងអាហ្នឹងក៏ជាគុណនាមស្អីគេសុភាពរៀបសារចរិតណាឲ្យតែបោរកន្លែងបញ្ជាក់ឃើញរកកន្លែងបញ្ជាក់ឃើញអាហ្នឹងគុណនាមគាត់ណាអាស្អីគេគួរឲ្យស្រឡាញ់ចរិតចរិតពីណាគេចរិតរបស់នាងមែនទេចរិតរបស់នាងបាទអញ្ចឹងយើងយល់ហើយយើងស្គាល់គាត់ណាទីតាំងរបស់វាទៅគាត់ឃ្លៀងបាទអញ្ចឹងកូននឹងហាត់ធ្វើលំហាត់ណាគាត់ណាមិនបាត់ស្វែងយូរឲ្យស្ដាប់លោកគ្រូបានច្រើនដងឃ្លៀងបាទអញ្ចឹងមិញលោកគ្រូអានរួចហើយហើយក៏បញ្យល់ហើយដែរគាត់ណាមានឧស្សាហ៍ខួរខ្មៅពូកែល្អស្អាតខ្ជិលឆ្លាតស្លូតបូតសុភាពរាបសារបញ្ជាក់លក្ខណៈរបស់នាមរបស់គាត់ណាគុណឲ្យនាមចាពាក្យទាំងនេះជាគុណនាមអញ្ចឹងលោកគ្រូនឹងអឺឧស្សាហ៍មិនភ្លៀងហើយលោកគ្រូយល់លំហាត់មកផ្លែគាត់ណាមើលលំហាត់មានប៉ុន្មានអូច្រើនទេតាកខហើយនឹងលំហាត់កចាអញ្ចឹងអ្នកនរគ្នាលោកគ្រូយល់ទោះទ្រោះហើយកូននឹងហាត់ធ្វើហាត់បំពេញហាត់សទេព្រោះគាត់តែដឹងហើយអត់ធំបានសិនមកតែចេះគាត់ណាយើងត្រូវការមើលត្រូវការស្ដាប់ឬការអានឬការសរសេរនិងត្រូវការធ្វើបន្ថែមទៀតបើអត់គាត់ចេះធ្វើបន្ថែមទៀតធ្វើឡើងវិញគាត់តែយើងចេះស្ទាត់បាទអញ្ចឹងលោកគ្រូឲ្យកូនអានកូនអានមើលកូនលំហាត់អស់គ្នា1កកចូលអានរួចគូបន្ទាត់បន្ទុកគូបន្ទាត់ពីក្រោមពីក្រោមពាក្យដែរជាគុណនាមក្នុងអត្ថបទខ្លីខាងក្រោមឲ្យបានត្រឹមត្រូវអ្នកគូនឡើងអានអានចាប់គូនគូសគូនណាទាំងអស់គ្នាអាចធ្វើខ្លួនឯងក្នុងសភាពពុំខ្លួនឯងគូនណាម៉ៅដៃគូនណាម៉ៅដៃអត់ព្រោះបិចទេបាទអញ្ចឹងគូនអានឲ្យលឿនចាំបើគូនបានអានខ្លួនឯងហើយគូនចេះអានលឿនតែបើអត់អត់តែបានអានទេអានយឺតហើយតែអានទៅខ្ញុំមានមិត្តម្នាក់ឈ្មោះសុជាតិវាមាននាងតាត់តាមមានទៀបសំបោសទៀបបោទៀបគាត់មានតបណាសក់ខ្លីមុខមុខមូលចាំមកឧបត្រចាំមកស្រួចផ្នែកភ្លឺថ្លាចំណែកប្អូនស្រីវាមានសំបោខ្មៅស្រអែមមានមៀតតូចល្អិតចិត្តល្អល្អហើយអង្គសាព្យាយាមនឹងមានចិត្តនឹងមានចរិតចរិតស្លូតត្រង់ស្លូតត្រង់គួរឲ្យស្រឡាញ់រាប់អានតោះកូនគោះគូណាគោះពាក្យណាដែលជាគុណនាមគោះពីក្រងពាក្យនោះមកកុំគោះទាំងនាមគោះតែគុណនាមទៅបានហើយបាទអញ្ចឹងបងប្អូនគ្នាត្រូវអានសិនណាតោះអានហើយយើងគោះឬក៏គុណអានបណ្ដាគោះតាក៏បានដែរតោះគុណទៅម្ដងមកលបាស់មកបាស់មើលមើលបាទអត់មានទេជួនហ្នឹងគាត់តោះរត់ទៀតបាទ
បើរកឃើញទៅមុខទៀតរកឃើញគុះអញ្ចឹងគុណនាមវាបញ្ជាក់ឲ្យនាមគុណនាមនៅខាងស្ដាំនាមអហើយគាត់ណែមិនដឹងមកណាឲ្យណៅបាទមើលឲ្យច្បាស់គាត់មើលឲ្យច្បាស់ដងមិនមានតែមួយទេគុណនាមសំខាន់គុណស្គាល់នាមអត់ហើយនៅក្បែរវាណានឹងបញ្ជាក់ឲ្យគុណបញ្ជាក់ឲ្យនាមឲ្យនឹងគុណនាមឲ្យអ្នកទាំងអស់គ្នាបើតណែរកឃើញតែមួយទេបាទអរគុណអញ្ចឹងលោកគ្រូនឹងបង្ហាញនឹងគាត់ណាយើងគួរអាចស្កប់សិនទៅឲ្យណាឈប់វាដើម្បីគុណធ្វើខ្លួនឯងចាំមើលឡើងវិញមកទៀងទាត់ជាមួយគ្រូអញ្ចឹងត្រូវគុណឧស្សាហ៍ព្យាយាមណាទាំងអស់ហ្នឹងឧស្សាហ៍ហ្នឹងព្យាយាមជាគុណនាមអញ្ចឹងងារលោកគ្រូបង្ហាញគាត់ណាទៀបជាគុណនាមស្អីទៀបរៀងសម្បល់សគុណនាមពណ៌គាត់ណាស្អីគេសសម្បល់សក់ខ្លីយ៉ាងនេះខ្លីបញ្ជាក់ឲ្យឫសអីគាត់ណាមុខមូលអញ្ចឹងមូលជាគុណនាមមុខជានាមឲ្យមុខយើងច្រមុះស្រួយណាសុទ្ធតែជាគុណនាមច្រើនណាគាត់ភ្នែកភ្លឺថ្លាហើយថ្លាល្អអត់ខ្មៅអត់អីទេអត់ក្រហមបងស្រីរបស់វាមានសម្បល់ខ្មៅស្រអែមនេះគាត់នាក់ខ្មៅស្រអែមនេះសម្បល់សនេះសម្បល់ខ្មៅស្រអែមស្អីគេខ្មៅស្រអែមសម្បល់សម្បល់ពីណាសម្អល់ប្អូនសម្បល់ប្អូនស្រីមានមៀតតូចល្អិតនេះតូចល្អិតតូចល្អិតហ្នឹងគឺមៀតចិត្តល្អនេះល្អល្អហ្នឹងគឺចិត្តចរិតស្លូតត្រង់គូឲ្យស្រឡាញ់ដាក់មកជួរហ្នឹងណាស្អីគេស្លូតត្រង់គូឲ្យស្រឡាញ់គឺចរិតរបស់អូនអូនស្រីបងប្អូនគ្នាដូចនៅបាទមិនទាន់ដូចទេយើងគូមកណាឲ្យសម្គាល់វាអញ្ចឹងកុំភ្លេចកូនសង្ខេបគុណនាមផងតើកូនចេះគុណនាមអីខ្លះគុណនាមបាទគ្រូនឹងសរសេរឧទាហរណ៍ថាតូចថងគូទៀតស្គមធាត់ហ្នឹងជាគុណរៀមលើក្រំនេះអានឹងមានគុណនាមគាត់ណាហើយតិចទៀតខ្លាំងបកកែខ្សោយនឹងគឺជាគុណនាមឲ្យស្គាល់ពាក្យគុណនាមប៉ុន្តែតើនៅក្បែរនាមដែរអញ្ចឹងលោកគ្រូនាំគុណទៅធ្វើលំហាត់កុំភ្លេចគាត់ណាបាទអាចលុបហើយធ្វើគុណឯកសារថ្មីតាគូនគូសត្រូវដូចដើមអត់អញ្ចឹងគាត់ណាដូចលោកគ្រូអត់អញ្ចឹងបន្តទៅលំហាត់ទីខគាត់ណាលំហាត់ទីខចូលអ្នកបំពេញចន្លោះក្នុងលបាក់ខាងក្រោមឲ្យបានត្រឹមត្រូវដោយប្រើពាក្យជាគុណនាមមកលោកគូសុខវតនាទៅលោកគូនឹងទៅសេដើម្បីលឿនតិចណាមកវតនា1អានថាម៉េចសុធានីជាក្មេងបាទរៀនសូត្រណាស់ស្អីគុណនាមអីឧសាបងប្អូនគេចាំមិនដែរឧសាហ៎ឬក៏ពូកែពូកែរៀនសូត្របាទពូកែរៀនសូត្រក៏ត្រូវឧសារៀនសូត្រក៏ទៅណាសុធានីជាក្មេងឧសារៀនសូត្រណាឧសាត្រូវណាត្រូវដូចគ្នានឹងយកមួយណាយ៉ាងឧសាមកណាបាទអ៊ូសាឧសាបាទអ៊ូសាយរៀនសូត្រណាបាទអរគុណអត់អស់គ្នាដាក់អីក៏បានដែរគុណឲ្យតែគុណនាមហើយត្រូវដូចមិញដាក់ពូកាយយើងក៏ត្រូវដែរ2អានថ្មីគុណបងស្រីខ្ញុំមានចរិតចរិតអីចរិតស្លូតបូតស្លូតបូតសុភាពរៀបសាបាទសុភាពរៀបសាមានហើយយើងដាក់ស្លូតបូតទៅដាក់ល្អក៏បាទបាទស្លូតបូតចឹងតាក់បានច្រើនណាដែលជាគុណនាមព្រោះពាក្យស្តីងស្តីងគ្នាច្រើនហើយវៀងវៃស្អីគេវៀងវៃស្អីគេវៀងវៃគូវៀងយើងមើលយើងរៀបរៀបមិញកន្លែងណាកន្លែងណាហ៎ខួរក្បាលវៀងវៃហ៎ដាក់ចឹងក៏បានប៉ុន្តែគេមិនសូវប្រើពាក្យខួរក្បាលអីគេហៅអីបញ្ញាវៀងវៃមែនណាបាទចិត្ត
គុណិតវៀងមើលពីច្រើនបញ្ញាក៏ណាបញ្ញាវៀងវៃបញ្ញាអីគេចំណេះដឹងរបស់យើងមិនអញ្ចឹងណាយើងចេះប្រើគ្រូបាទហ្នឹងហើយយើងដាក់បញ្ញាក៏ណាបាទអូគេគេដាក់បញ្ញាឈិលវៃគេឲ្យគេឲ្យពេញគុណនាមឯងកូនគេមិនឲ្យពេញនាមឯងឆ្លាតវៀងវៃឬក៏អីហើយឆ្លាតវៃឈ្លីហ្វៃមានវៀងវៃហើយណាបាទបើអត់ច្បាស់យើងទៅមើលជួយគិតលោកគ្រូទីមើលឆ្លាតអូឆ្លាតវៀងវៃណាគុនណាបាទធ្វើតែគុនវិញណាលោកគ្រូឲ្យគិតឃើញឃើញហើយឆ្លាតអញ្ចឹងគុណនាមឆ្លាតឆ្លាតវៀងវៃក្នុងការងារយល់យល់ថាត្រូវធ្វើធ្វើមិនធ្វើមិនតោះទី3អានថ្មីគុនតារាមានរៀងស្រឡះស្រឡះបានន័យថាអត់មានទៀបទេគឺអត់មានទឹះមួយគេស្រឡះបានន័យថាខ្ពស់បាទល្អណាស់គឺខ្ពស់ស្រឡះណាបងប្អូនគ្នាបាទស្រីទៅគឺបាទបាទស្រីបាទស្រីក៏ដោយប្រដក៏ដោយប៉ុនឈ្មោះផៃប្រដហ្នឹងតារាណាខ្ពស់តែខ្ពស់វិញស្រឡះគាត់ណាមើលឃើញហ្មងឃើញឃើញអោសក់សក់អីសក់ខ្លីសក់ជាគុនដាក់អីសក់ខ្លីក៏បានសក់រួញក៏បានគាត់ណាគាត់ដាក់ខ្លីគាត់ណាបួនសក់ខ្លីហើយតែងបានតែងតែបានបន្ទុះអីបន្ទុះ10បាទបន្ទុះ10បន្ទុះល្អណាយើងប្រើគុណនាមល្អត្រូវហ្មងគាត់ណា10 hotel ណាកាន់តែត្រូវគឺគុណនាមល្អជាងនេះល្អឃើញណាតើតើជាងបើ10ជាងគេគឺអត់ត្រូវទេតែបើល្អជាងគេចំហ្មងល្អជាងគេឬក៏ខ្ពស់ជាងគេបន្ទុះវាខ្ពស់ជាងគេគាត់ណាបាទលើគេនៅក្នុងថ្នាក់អទី3គេឲ្យកូនតែងរបស់ណាគាត់ណាកើអញ្ចឹងកូនកុំភ្លេចសរសេរនឹងចម្លងជួសសភៅផងគុណសេះហ្នឹងក៏បានដែរក្នុងសភៅខ្ញុំយើងមិនតែប្រើខ្មៅដៃដើម្បីងាយលុបចេញវិញតាអញ្ចឹងលោកគ្រូគាត់ក៏បញ្ជូនទុកឲ្យគុណសេះខ្លួនឯងតែងរបស់គាត់ណាគុណនាមថ្លៃធូរគុណនាមខ្ពស់គុណនាមស្រស់តាវតនាស័កឆ្លោយខ្លួនមកតែងឲ្យវិញតទៅនឹងពាក្យថ្លៃធូរម្ដាយខ្ញុំមានមានស្អីថ្លៃធូរចិត្តថ្លៃធូរចិត្តណាអញ្ចឹងក៏បានណាសំខាន់មាននាមណានាមជាចិត្តមែនណាហើយថ្លៃធូរជាគុណនាមចិត្តថ្លៃធូរឬក៏សម្ដីថ្លៃnô មានចរិតថ្លៃនោះដាក់មួយណាឲ្យវាសំរុំជាងគេគាត់ណាបងប្អូនគ្នាស្រេចយ៉ាងមិនដែរអញ្ចឹងសរសេរតាមការយកឃើញរបស់គាត់គាត់ណាអាចខុសពីយើងខុសពីគ្រូខុសពីវឌ្ឍនាទី2ខ្ពស់មកវឌ្ឍនាសាក់កើតខ្ញុំមានរៀងខ្ពស់ខ្ញុំមានរៀងខ្ពស់ស្អីគេខ្ពស់រៀងណាត្រូវនាមឲ្យឃើញណាកុំភ្លេចដាក់ក្បែរនាមអស្រស់ស្អីគេស្រស់អឺខ្ញុំមានមៀងខ្ញុំមានស្រស់បានន័យថាល្អឆាតឆាយញញឹមបព្រាយស្រស់ហ៎ស្អីគេល្អឆាតឆាយមិកអាយស្រស់បំប្រងខ្ញុំជាស្រស់បំប្រងគេច្រើនប្រើពាក្យទេសភាពគេច្រើនប្រើពាក្យផ្កាផ្កាមកថ្នាក់យើងខ្ញុំដាក់ទៅផ្កាមកថ្នាក់យើងមិនផ្ការីកស្រស់ណាស់ឬក៏ផ្ការីកស្រស់ល្អណាស់អញ្ចឹងផ្ការីកស្រស់ល្អណាស់ឬក៏មុខអ្នកឯងញញឹមស្រស់ណាស់មុខគាត់ញញឹមស្រស់ណាស់ខ្ញុំញញឹមស្រស់ណាស់ប៉ុន្តែអង្គដូចអត់ត្រូវទេគាត់ដាក់នៅក្បែរនាមមិនត្រូវបាទគាត់មានទឹកមុខស្រស់បាទការនេះគាត់មានទឹកមុខស្រស់បាទអរគុណទាំងអស់គ្នាអញ្ចឹងកុំភ្លេចហាត់ធ្វើគាត់ណាព្រមទាំងមើលព្រមស្ដាប់គឺដឹងមួយហើយហាត់អានគឺនាំឲ្យដឹងមួយទៀតទេគាត់ណាគាត់ចេះខាងអានហើយនឹងហាត់សរសេរគឺចេះខាងខសេកូនឆ្លើយចេះភ្លាមភ្លាមចេះខាងទៅហ្វេកូននឹងចេះខាងឆ្លើយចេះបានច្រើនហើយគាត់ណាវាបានមានប្រយោជន៍ហើយអញ្ចឹងលោកគ្រូចឹងឲ្យកូនខែខ្លួនឯងគាត់ណាគូនសង្ខេបគូនរោថាគូននាមមានមិនអញ្ចឹងគូនឯងគួយទៅសេចច្រឡងមកគាត់ណាគូននាមមានមិនមានមិនហ្នឹងបានន័យថាម៉េច
មានពាក្យអីខ្លះដែលកូនចេះណាកូននានីមានពាក្យអីខ្លះដែរកូនដែលកូនចេះអញ្ចឹងកូនឯងអង្គុយទៅសេត្រុសត្រុសកូនឯងអង្គុយរាប់កូនអត់អត់ផ្សេងនោះគឺបាទអង្គុយរាប់កូននឹកឃើញហ្មងកូនដាក់ប៉ុណ្ណឹងមកណាបើកូនអង្គុយរាប់ទេថ្ងៃក្រោយគ្រូសួរអត់ចេះមិនដឹងថាកូននានីមានស្អីខ្លះនិយាយស្គាល់នាមមនុស្សនាមវត្ថុនាមយុទ្ធទីកន្លែងសត្វអនុជាចុះកូននានីមកស្គាល់ខ្លះឥឡូវគ្រូនិយាយពីកូននានីមពណ៌និយាយគាត់ណាពណ៌សំបុលនឹងឲ្យតែពណ៌គឺគុណនាមពណ៌ដាក់មកគុណធម្មបលបាទខ្មៅសតែសញ្ញាព្រួយបាទខ្មៅសអីអីចាំមកនឹងគឺសុខជាតិពណ៌ពណ៌ជាអីជានាមគុណនាមបាទហើយគុណនាមយុទ្ធគុណនាមពណ៌នោះគឺពណ៌សំបុលដាក់សំបុលមួយមកសំបុលគុណនាមយុទ្ធគុណនាមចរិតចឹងហ៎គុណនាមចរិតចរិតនឹងចរិតមិនខ្លះបាទលោតបូតមែនណាច្រើនកូនតាក់តងកាចហ្នឹងកូនណាកាចអីចឹងមកណានឹងតាក់តងចាចរិតចឹងមានច្រើនចឹងកូនទៅសេរីរក់មកហ៎កូននឹងតាក់តងអីតាក់តងនឹងគុណភាពបាទលោកគ្រូគាត់តែបង្ហាញខ្លះខ្លះតិចកូនណាគូមើលឲ្យដឹងដឹងទៅថ្ងៃក្រោយកូនចាំចេះបើកូនអត់ដែរមើលអត់ដែរស្វែងយល់ក៏មិនងាយចេះដែរបាទគុណភាពអីខ្លះទៅថ្លៃថោកបាទធំតោចនឹងគឺបង្ហាញពីគុណគុណភាពរបស់វាគាត់ណាវាលឹះវាលឹះគេឬក៏បន្តិចជាងគេមកលោកគ្រូបង្ហាញប៉ុណ្្នឹងណាឧស្សាហ៍ឬក៏ទៅសេរីនេះក៏បានដែរឧស្សាហ៍ខ្ជិលវែងខ្លីខ្ពស់ទាបខ្លាំងប្រកែកខ្សោយស្អីចឹងក៏បានដែរអរគុណចឹងខំប្រឹងប្រែងសូត្រជួបគ្នានៅវីដេអូក្រោយ